ជំរាបសួរកូនៗទាំងអស់គ្នាក៏ដូចជាអ្នកជាបាទថ្ងៃនេះយើងមករៀនអំពីការដកចំនួនមានលេខ3ខ្ទង់និងលេខ3ខ្ទង់ដោយមានខ្ចីមេរៀននេះគឺខាងយើងបានតម្រូវឲ្យកូននៅថ្ងៃសុខប៉ុន្តែអ្នកគ្រូយកមកតម្រូវថ្ងៃចាំម្ដងទៀតដោយសារអ្នកគ្រូចង់បញ្យលមេរៀនឲ្យបានខ្លោះខ្វាយដើម្បីកូនងាយស្រួលធ្វើលំហាត់ក្នុងថ្ងៃនេះម្ដាយវិរៈមានម្នាស់300ផ្លែគិតពួកអស់258ផ្លែតើគិតនៅសល់មនុស្សប្រមាណផ្លែពាក្យថានៅសល់កូនដឹងហើយយើងត្រូវប្រើប្រមាណវិធីដកចេញត្រូវយក300ផ្លែដកជាមួយនឹង258ផ្លែឥឡូវអ្នកគ្រូនឹងធ្វើការដកនៅក្នុងខ្ទង់របស់យើងដើម្បីដកលេខយើងត្រូវដកដាក់វាឲ្យត្រូវទៅតាមខ្ទង់រួចបានយើងធ្វើការដក300ផ្លែនេះដាក់នៅខាងលើការដកគឺយើងត្រូវដកយកលេខដែលធំដាក់នៅលើបានយើងដកលេខតូចនៅខាងក្រោម0ទំរាយខ្ទង់ដក3នៅក្នុងខ្ទង់រយហើយ258ផ្លែដក258ផ្លែដាក់ទៅតាមខ្ទង់18នៅក្នុងខ្ទង់លាយ15នៅក្នុងខ្ទង់ដក លេខ2នៅក្នុងខ្ទង់រយបន្តមកទៀតយើងធ្វើការដកគឺយើងដកនៅក្នុងខ្ទង់លាយមុនសូមដក8មិនបានទេយើងវាខ្ចីពីខ្ទង់ដកយើងចេញពីខ្ទង់ដកយើងបានដកតែខ្ទង់ដកនេះគឺលេខ0វាអត់មានអីឲ្យវាខ្ចីទេចាំដល់បីឲ្យមានអីឲ្យវាខ្ចីវាត្រូវខ្ចីពីខ្ទង់រយបន្តចាំពេលខ្ចីពីខ្ទង់រយនៅសល់ពីខ្ចីពីខ្ទង់រយដកចឹងបានដកដបនេះត្រូវបានខ្ចីមកខាងនេះមួយហើយចឹងកាត់នៅសល់តែ9ទេកូនមើលច្បាស់មើលហើយមើលទៀតណាមិនកូនយល់ចឹងគេធ្វើតែដបធម្មតាដកខ្ទង់រៀងដប18នៅសល់2 9ដក5នៅសល់4ពីដល់ពេលសូនេះជាចំណារដែលអ្នកគ្រូលើកយកមកបង្រៀនកូនយើងមានចំណោតយើងត្រូវតែមានរបៀបឆាយពេលអ្នកគ្រូផ្ញើកូនយ៉ាងខាងសុខគឺខ្ញុំបានដាក់របៀបឆាយអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងដាក់របៀបឆាយកូនហើយមុននឹងមានរបៀបឆាយយើងយកលេខនេះមកធ្វើជាប្រមាណវិធីម្ដងទៀតយើងសេមកមួយរយមក250តាមបីតោះពីតោះទៀតសូម18មិនទេខ្ចីពីខ្ទង់10ដោយខ្ទង់10អត់មានអាខ្ចីខ្ទង់10ទ
ឲ្យខ្ចីពីទងរយបន្តទៀតចឹងចៃគេដល់បានដល់ខាងណាខ្ចីគេដល់ដល់ពី10នេះសូននេះខ្ចីពីនេះបានដល់ហើយដល់ត្រូវឲ្យសូនខាងនេះខ្ចីនៅសល់5 9ដល់18នៅសល់2 5 4 15នៅសល់4 2 12 0មានចំណោទមានប្រមាណ K ត្រូវមានរបៀបរបៀបឆ្លាតនៅសំណួរ42ផ្លាក់